ខ្ញុំឈ្មោះសវណ្ណរីជា Senior Partner ហើយក៏ជា Founder របស់ក្រុមហ៊ុន PNCL Asia។ ក្រុមហ៊ុន PNCL Asia គឺជាក្រុមហ៊ុនដែលផ្ដល់សេវាកម្មទាក់ទងជាមួយនឹងការកត់ត្រាបញ្ជីការគណនេយ្យការរៀបចំរបាយការណ៍ហិរញ្ញវត្ថុទៅខាងនិយ័តករចាសេវាកម្មផ្នែកពន្ធដារនិងប្រឹក្សាយោបល់ទៅលើផ្នែកពន្ធដារក៏ដូចជាទាក់ទងទៅនឹង company secretary ដូចជាទាក់ទងជាមួយនឹងការប្រឹក្សាទៅលើការរៀបចំចុះបញ្ជីក្រុមហ៊ុន ចាការ update ទៅលើបច្ចុប្បន្នភាពរបស់ក្រុមហ៊ុន ហើយក៏ដូចជាការធ្វើ digital transformation រវាងរបាយការណ៍ដែលបច្ចុប្បន្ននៅប្រើប្រាស់ជាលក្ខណៈ manual ឬក៏ហៅថាប្រើប្រាស់នៅក្នុង Excel ឲ្យចូលទៅក្នុងប្រព័ន្ធគណនេយ្យមួយអញ្ចឹងថ្ងៃនេះខ្ញុំចង់លើកយកប្រព័ន្ធគ្រប់គ្រងគណនេយ្យមួយដែលឈ្មោះថាជា localized system ថាតើប្រព័ន្ធ localized system នេះអាចជួយហើយនឹងមានផលប្រយោជន៍អ្វីខ្លះដល់ម្ចាស់អាជីវកម្មទី1ជាគុណសម្បត្តិផ្ទាល់ប្រព័ន្ធត្រូវបានទទួលស្គាល់ដោយខាងពន្ធដាររបស់យើងចាហើយប្រព័ន្ធគឺអាចជួយមិនមែនត្រឹមតែកត់ត្រាជាចំណូលចំណាយទេប៉ុន្តែអ្វីដែលសំខាន់គឺយើងអាចវិភាគទៅលើរបាយការណ៍ហិរញ្ញវត្ថុចាទាក់ទងជាមួយនឹង cash flow ទាក់ទងជាមួយនឹងទ្រព្យហើយអ្វីដែលជាសំខាន់បំផុតគឺយើងអាចកាត់បន្ថយកំហុសឆ្គងដែលកើតឡើងមកពីការដែលយើងប្រើ manual ឬក៏យើងប្រើ Excel ហើយអ្វីដែលសំខាន់បំផុតគឺយើងអាចធ្វើឲ្យការងារយើងមានប្រសិទ្ធភាពខ្ពស់ជាងមុនជាចុងក្រោយចំពោះអាជីវកម្មទាក់ទងជាមួយនឹង small and medium enterprise ចំពោះដែលគាត់កំពុងតែមានបញ្ហាប្រឈមនៅក្នុងការប្រើប្រាស់ប្រព័ន្ធ manual ឬក៏ជា Excel ខ្ញុំលើកទឹកចិត្តគាត់សូមឲ្យគាត់រៀបចំ set up ជាប្រព័ន្ធ digitalize ដើម្បីធ្វើឲ្យការគ្រប់គ្រងបញ្ជីការគណនេយ្យរបស់គាត់មានភាពត្រឹមត្រូវរហ័សចាជួយជំរុញគាត់នៅក្នុងការសម្រេចចិត្តហើយគាត់ក៏អាចមកប្រឹក្សាយោបល់ជាមួយនឹងនាងខ្ញុំនៅខាងក្រុមហ៊ុន PNCL Asia ដើម្បីរៀបចំបញ្ជីការគណនេយ្យឲ្យត្រូវតាមប្លង់គណនេយ្យនិងសមស្របទៅតាមច្បាប់ពន្ធដារក៏ដូចជាខាងគណនេយ្យរបស់យើងផងដែរចាសសូមអរគុណ។